បាត់បាត់ បាត់បាត់ឈឺអត់ តាមកញ្ចក់ ងេ អឺដោយសារ fan ពិសេសមកដល់កន្លែងមកណាអញ្ចឹងលោកគ្រូតាម take care តាមពីខោមរហូតដល់លើឥឡូវយើងកាត់កន្លែងនោះនេះមកមើលបាន បន្ទាប់ពីកាត់ហើយអ្នកនេះឃើញកាត់ហើយភ្លាមភ្លាមហ្មងណាគឺស្អាតចេញអញ្ចឹងហើយអឺបន្ទាប់ពីកាត់ហើយយើងត្រូវការលាបថ្នាំហើយសម្រាប់ស្បែកអូប៉ុណ្ណឹងគឺធានាជូនថាអត់មានស្នាមហ្មងណាយ៉ាងយូរមួយខែគឺបាត់អស់ហើយហ្នឹងហើយអាការប្រហោងសាច់អីហ្នឹងយើងឃើញតែប្រហោងចឹងមិនដែរវាដុះថ្មីមកវិញក្នុងរយៈពេល2សប្តាហ៍ ឈឺអត់ប្រសាទ អត់ឈឺអង ហេកុំផកទេណា អើឈឺតិចតិច ឈឺតិចតិចទេ okay សម្រាប់អ្នកដែលមានប្រជួយមិនថាទូថាធំទេមក MD បានបើប្រជួយទូយើងបិទណាស្ពឹកអង្គុយលេងនៅអូនហើយយើងកាត់យើងអត់ឈឺសំបីតែបន្តិចប៉ុន្តែបើសិនជាប្រជួយធំធំយើងចាក់ណាស្ពឹកអញ្ចឹងកាត់ហើយវាអាចមានអារម្មណ៍មានកាហាយតិចតិចណោះយើងសាតិចតិចប៉ុន្តែយើងអាចទ្រាំបានហើយលាបថ្នាំលាបអីគឺស្អាតហើយអញ្ចឹងផ្ដាំអ្នកដែលមានប្រជួយមកកាត់នៅ MD okay អរគុណច្រើន ដូចអ្នកនេះដឹងស្រាប់ហើយ MD មានព្យាបាលមុខមុនមុខជាំអាចរុយសរសៃក្រហមមុខស្ដាងអាឡែស៊ីក៏ដូចជាព្យាបាលស្នាមមុនស្នាមខ្មោចអាចរុយលុបបញ្ជ្រុយកាត់សាច់ដុះតាមកព្យាបាលផ្លែសាច់កែស្នាមគ្រប់ប្រភេទជាមួយការលុបបញ្ជ្រុយដុះបញ្ជ្រុយសាច់អាចរុយដែលយើងធ្វើជាមួយម៉ាស៊ីនពិសេសគ្រូពេទ្យជំនាញធ្វើតែម្ដងស្អាតធានាអត់ដុះមកវិញជារៀងរហូតលឿនលឿនឡើងតមាន promotion សម្រាប់អ្នក share និង like